លក់លក់ចុះលក់ឡើងភ្លេចមើលកាហ្វេដល់ពេលកលេចមកមើលកាហ្វេកាហ្វេអស់លេងចាប់ផ្ដើមឆុងកាហ្វេហើយទោះបីឆុងហ្វិនក៏ដោយបងប្អូនគឺត្រូវថងម្សាទៀតដោយសារតែខ្លាចកាហ្វេរបស់យើងមានកាកអញ្ចឹងណាដោយសារតែអត់ដូចកាហ្វេម៉ាស៊ីនកាហ្វេម៉ាស៊ីនគឺចេញមកគឺចេញតែទឹកកាហ្វេសុទ្ធទេពេលអញ្ចឹងគឺយើងត្រូវតែសម្រិតសម្រាំងតិចហើយបើសិនប៉ះកាក់កាហ្វេដល់ដាច់មួយហើយ តន់ស្ងាត់ភ្ញៀវពេលចឹងទៅគឺឆុងកាហ្វេទៅហើយទៅទៅភ្ញៀវមកឡើងគ្មានពេលទេបងប្អូនអើយពេលចឹងយើងឆុងឲ្យកាហ្វេទោះបីឆុងហ្វីនហើយដាក់តាំងដីចឹងយើងត្រូវថងសាវាដើម្បីឲ្យអស់កាក់ហើយកាក់ហ្វេច្រើនទៅចឹងហើយកាហ្វេរបស់យើងគឺកំពុងតែឆ្អែតនេះដល់សម្រាប់យើងឆុងកាហ្វេចូលបានដល់ឆុងកាហ្វេហ្នឹងត្រូវត្រឡប់ទៅមួយអត់ក្តៅកំពុងសិនទោះបីជាយើងបានលាងសម្រស់ទឹកទុកស្ងួតដោយយើងត្រូវលូមកជាមួយនឹងដៃទុំទុំទៅដើម្បីកុំឲ្យកាហ្វេយើងទោះបីយើងលក់មិននឹងអស់សល់ដល់ស្អែកវាអត់ដល់ផ្សិតទេភាសាទឹកកាហ្វេយើងគឺទឹកក្តៅពេលយើងសប់ជាមួយនឹងទឹកក្តៅអ៊ុននៅដបចឹងទៅគឺល្អកាហ្វេឲ្យទៅដាក់ដបស្អាតទុកមួយថ្ងៃក៏ដោយពីរថ្ងៃក៏ដោយក៏អីដែរបងប្អូនហើយគឺយើងក៏ឡើងទៅហើយកាហ្វេពេលរៀបលក់នឹងតិចនិចរបស់ខ្ញុំបងប្អូនគឺយើងត្រឡប់សិនយើងត្រឡប់ទិញឲ្យបរិស័ទដល់ពេលយើងដាក់ចឹងទៅដាក់ក្នុងទូទឹកកកវារៀងរងហើយបើសិនជាកាហ្វេនៅរៀងក្តៅអីចឹងយើងចំហមាត់ជាសិនក៏បានដែរហើយដល់ពេលត្រូវការប្រើអត់គ្រាន់តែទិញចេះមកហើយចាំចាក់ដាក់កែវវល់អីធម្មតាចឹងទៅគឺវាងាយស្រួលទេគឺល្អកាហ្វេរបស់យើងបងប្អូនហើយចំនួនកាហ្វេយើងខ្លងតាមយើងធ្លាប់តាមតូបនីមួយៗចឹងទៅក៏ខ្លះគេត្រូវការកាហ្វេចាស់តូបខ្លះដាក់កាហ្វេខ្លីខ្ចីចឹងណាបងប្អូនហើយគ្របឲ្យជិតចឹងទៅមួយយ៉ាងតែប៉ុណ្ណឹងយើងយកទៅដាក់ចូលក្នុងទូទឹកកកឬក៏ធុងទឹកកកគឺរក្សាបានយូរមែនទែនហើយនេះគឺប៉ាន់ដីរបស់យើងគឺយើងអហើយហើយហើយកាក់កាហ្វេហ្នឹងកុំឲ្យខាតយកទៅធ្វើ scrub កាហ្វេគេបងប្អូនដើម្បីឲ្យយើងយើងរិះណាដោយសារតែកាហ្វេយើងឆុងហ្វីនអញ្ចឹងវាអត់អស់ជាតិខ្លាំងទេវានឹងមានជាតិកាហ្វេហើយយើងយកទៅធ្វើ scrub កាហ្វេវាល្អ80%វាអត់ដូច100%ដូចនឹងកាហ្វេកាហ្វេដែលយើងយកកាហ្វេថ្មីហ្មងពីហៃទីចប់យកទៅធ្វើអឺនេះគេគ្រាន់តែថាយើងអាច save លុយបានខ្លះព្រោះអីយើងយើងលក់កាហ្វេស្រាប់ហើយមានកាក់កាហ្វេអញ្ចឹងទៅធ្វើជា scrub កាហ្វេហ្មងកុំឲ្យខាតគ្រាន់តែថាគុណភាពមួយបាន100%មួយ80ទៅ90%អញ្ចឹងអត់ខុសគ្នាហ្មងបងប្អូនហើយយើងមើលតើក្រែមកាហ្វេយើងគឺនៅនៅល្អអញ្ចឹងបងប្អូនពេលទៅនៅខ្មៅល្អអញ្ចឹងគឺយកទៅធ្វើ scrub ក៏ល្អដែរគ្រាន់តែថាពេលយើងយកទៅធ្វើ scrub យើងក៏លុកឲ្យមាត់ម្សាទៀតទៅដើម្បីកុំឲ្យកាត់ជាមួយស្បែករបស់យើង OK អរគុណបងប្អូនដែលស្រឡាញ់វីដេអូរបស់ខ្ញុំកុំចុចកុំភ្លេចជួយ follow subscribe ឆានែល YouTube ជាពិសេសគឺ follow page TikTok និង page ម្នាក់មួយផងណាអរគុណជួបគ្នាក្នុងវីដេអូថ្មីៗ bye bye.